ក្តៅក្តៅសង្សារថុលសុភិតិផ្ដាំទៅអ្នកសិល្បៈមួយចំនួនដែលមើលងាយអ្នកលូអនឡាញស្នេហារកម្មរកោះរវាងតារាចម្រៀងថុលសុភិតិនិងគូស្នេហ៍គឺអ្នកនាងឡុងម៉ានីននៅតែជាប្រធានបទក្តៅកកុកត្រូវបានមហាជនតាមដានដូចជារឿងភាគដោយគេបានឃើញអ្នកជាប់ពាក់ព័ន្ធនៅក្នុងរឿងនេះចេញមុខមកបង្ហោះសារបកស្រាយបន្តបន្ទាប់ចំណែកឯអ្នកដែលមិនពាក់ព័ន្ធក៏បានបង្ហោះសារបញ្ចេញយោបល់តាមគំនិតពួកគេរៀងៗខ្លួនផងដែរ នៅក្នុងរឿងរ៉ាវមុននេះហាក់នៅតែផ្ទុះការវែកញែកនិងចាប់អារម្មណ៍ខ្លាំងបន្ទាប់ពីស្រីស្អាតឡុងម៉ានីនបានបង្ហោះសារក្តៅកកុកមួយផ្ដាំទៅអ្នកសិល្បៈមួយចំនួនកុំមើលងាយខ្មែរដូចគ្នាជាពិសេសអ្នកលូអនឡាញព្រោះថាបរទេសគេស្វាគមន៍នាងខ្ញុំដែរសង្សារបណ្ដូលចិត្តរបស់លោកថុលសុភិតិរូបនេះបានបង្ហោះសារនៅលើគណនី Facebook របស់ខ្លួនថាមើលឲ្យច្បាស់ស្គាល់ឲ្យច្បាស់ឌីលឲ្យត្រូវចាំឌីលបើសំដែងដើម្បីតែលក់ផលិតផលមួយរស់មួយរស់គ្មានថ្ងៃនេះទេហើយក៏គ្មានចំនួនដល់ស្រុកគេដែរ ត្រៀមបង្ហាញក្នុងពេលឆាប់ៗនេះហើយនឹងមានតារាល្បីៗជាច្រើនអ្នកទៀតតារាជួមមុខរបស់ប្រទេសថៃតម្លៃខ្លួនគេម្នាក់ៗរាប់លានដុល្លារក៏ប៉ុន្មានប៉ុន្តែគេទទួលស្វាគមន៍ខ្ញុំជាកូនខ្មែរណាមិនដែលមើលងាយថាខ្ញុំជាតួសម្ដែងតួលោកលេតួលោកអនឡាញសូមផ្ដាំទៅបងបងសិល្បៈមួយចំនួនផងកុំមើលងាយខ្មែរដូចគ្នាកុំគិតថាមនុស្សយើងគ្រប់គ្នាសុទ្ធតែសណ្ដានដូចគ្នាចង់បញ្ជាក់បងបងថាចាស់ចាស់អស់ហើយកុំចង់មើ
ិនដឹងដើមហេតុផលផងមកវិនិច្ឆ័យទៅកើតអត់ហត់ទេឬ